អាយយកាចណាស់អូមិនធម្មតាអូឡើងខ្មៅស្ទិលហ្មងបើកពេលមកអូច្រើនមួយនេះនៅក្នុងក្អមនឹងហ្មងអូយ សូមស្វាគមន៍មកកាន់វីដេអូថ្មី ហើយក៏សូមស្វាគមន៍មកកាន់ Channel TRC ហើយកុំភ្លេចជួយ Like ជួយ Share និង Subscribe ដាក់រូបកណ្ដឹងដើម្បីបានវីដេអូថ្មីៗពី Channel TRC ដូចនៅក្បាលវីដេអូហ្នឹងគឺពិតជាព្រឺព្រួយខ្លាំងមែនទែនបងប្អូនលេងនៅទាំងភ្នែនទាំងភ្នែនតែម្ដងហើយដើម្បីដឹងថាវីដេអូនេះវាព្រឺព្រួយបែបណាកុំភ្លេចតាមដានជាមួយ admin ទាំងអស់គ្នាបងប្អូនហើយវីដេអូនេះគឺជាវីដេអូការស្វែងរកកំណប់ហើយគាត់រកឃើញថាកំណប់ហ្នឹងនៅក្នុងផ្ទាំងថ្មដែលរៀបបាំងនេះបងប្អូនគាត់ក៏ធ្វើការកោះកកាយដើម្បីរកនៅកំណប់នៅក្នុងហ្នឹងព្រោះឧបករណ៍រាវរករបស់គាត់បានបង្ហាញថានៅក្នុងហ្នឹងគឺពិតជាមាននៅកំណប់ប៉ុន្តែគ្រាន់តែថាអត់ដឹងថានៅក្នុងហ្នឹងជាកំណប់ប្រភេទអីហើយវាមានអីគេខ្លះហើយវាមានច្រើនឬក៏តិចចឹងណាបងប្អូនចឹងគាត់ធ្វើការកោះកកាយហ្នឹងហើយដើម្បីរកឲ្យដល់នៅកំណប់ហ្នឹងព្រោះកំណប់នេះគឺវាជ្រៅនៅបាំងនៅក្នុងផ្ទាំងថ្មបងប្អូនហើយក៏មិនដឹងថាកប់ពីពេលណាពីសម័យណាមកដែរបងប្អូនចឹងហ្នឹងហើយចឹងចាំមើលថាកំណប់នៅក្នុងនោះវាមានអីខ្លះហ្នឹងហើយគាត់ធ្វើការកោះបំបែកថ្មហ្នឹងហើយព្រោះថ្មនេះវាមិនមែនជាថ្មជាផ្ទាំងទេនេះជាថ្មដែលមនុស្សយើងគាត់រៀបហ្នឹងហើយគាត់រៀបបន្ទប់អញ្ចឹងណាអញ្ចឹងគាត់ក៏ដល់វគ្គដែលគាត់យកឧបករណ៍ឆក់តូចរបស់គាត់នេះយកមកដើម្បីបញ្ជាក់បន្ថែមទៀតថាវានៅម្ដុំតាណាវានៅត្រង់តាណាងាយស្រួលគាត់ឆ្កឹះកកាយត្រូវជាមួយនឹងទីតាំងអញ្ចឹងណាបងប្អូនចាំមើលថាវាមានអីគេខ្លះព្រោះ admin ក៏អត់ទាន់ដឹងថាកំណប់នោះវាមានអីគេខ្លះហើយបងប្អូនហ្នឹងហើយតាមដានជាមួយ admin ទាំងអស់គ្នាទៅបងប្អូនហ្នឹងហើយគាត់ប្រហែលជាដូចជាចិត្តដល់ដែរហើយព្រោះកំណប់នេះវាមិនទៅជ្រៅអីដូចយើងកប់ចូលទៅក្នុងដីនេះផ្ទាំងថ្មគ្រាន់តែយកថ្មយកមកតុបហ្នឹងហើយដាក់ហ្នឹងហើយអញ្ចឹងដល់វគ្គគាត់យកដូចជាកូនប៉ែលកូនចប់ជីកទូចគាត់នេះយកមកធ្វើការឆ្កឹះហ្នឹងហើយហើយកន្លែងនេះគឺគាត់ដល់ហើយបងប្អូននេះគឺជាហឹបទូចមួយនេះបងប្អូនហើយមិនដឹងថាក្នុងហ្នឹងមានជាមាសពេជ្រកែវកងឬក៏ជាវត្ថុអីទេបងប្អូនហ្នឹងហើយចាំមើលតិចទៀតគាត់នឹងធ្វើការប្របែកប្រអប់ហ្នឹងប៉ុន្តែបើ admin មើលតម្រងគឺអាចជាប្រភេទកាក់ព្រោះដោយសារពេលដែលគាត់ក្លុកឮសំឡេងលាន់ដូចជាកាក់អញ្ចឹងកុំតន់អាអូរំលងបងប្អូនចាំមើលគាត់ប្របែកមកសិនហ្នឹងហើយថានៅក្នុងនោះមានអីបងប្អូនហ្នឹងអញ្ចឹងគាត់គូសប្របែកមកហើយ OK ជាកាក់បងប្អូននេះគឺកាក់នេះជាកាក់មាសហើយបងប្អូនហ្នឹងហើយគ្រាន់តែប៉ុណ្ណឹងក៏ចាត់ទុកថាជាកំណប់មួយដែលមានតម្លៃដែរបងប្អូន OK វីដេអូ admin មានតែប៉ុណ្ណឹងទេហើយជាចុងក្រោយកុំភ្លេចជួយ like ជួយ share និង subscribe ដាក់រូបកណ្ដឹងដើម្បីបានវីដេអូថ្មីៗពី Channel TOC ជួបគ្នានៅវីដេអូក្រោយអរគុណ។